ីហ្នឹងចាអឺញ៉ាំមីហើមែនចាអឺកម្រិតហ្នឹងត្រូវសាទីចង់ចាំអឺដូចថាអឺញ៉ាំអឺញ៉ាំហើមែន Melody អឺកម្រិតហ្នឹង Fitness to save and Mr. Kiwi Welcome to Mr. Somber